យ <Trib forums> ោងតាមរបាយក <öl> ារ <tiny> ណ <clubs> ៍កូយនឹងរដ្ឋតការកម្ពុជាចិនគឺជាដៃគូពាណិជ្ជកម្មដ៏សំខាន់របស់កម្ពុជានៅឆ្នាំ2023ដោយទំហំពាណិជ្ជកម្មកម្ពុជាចិនមានជាង12ពាន់លានដុល្លារពលគឺកើនឡើង5%ធៀបទៅនឹងឆ្នាំ2022អាមេរិកគឺជាដៃគូសំខាន់ទី2ដែលមានទំហំពាណិជ្ជកម្មជាង9ពាន់លានដុល្លារពលគឺធ្លាក់ចុះ1.4%ធៀបនឹងឆ្នាំ2022ក្រៅពីនេះមានវៀតណាមថៃ ជប៉ុនឥណ្ឌូនេស៊ីអាលម៉ង់កាណាដានិងប្រទេសមួយចំនួនទៀតសរុប 20ប្រទេសដែលជាដៃគូពាណិជ្ជកម្មដ៏សំខាន់របស់កម្ពុជាក្នុងនោះមានការធ្លាក់ចុះខ្លាំងជាមួយប្រទេសជិតខាងថៃដល់ទៅ17%តែកើនជាមួយវៀតណាមជាង7%ធៀបទៅនឹងឆ្នាំ2022ជាមួយគ្នានេះមកទំនិញចំនួន20ត្រូវបានលើកយកមកបង្ហាញនៅក្នុងរបាយការណ៍របស់កយដោយវិស័យវាញ្ញភ័ណ្ឌនៅតែជាវិស័យនាំមុខគេក្នុងការនាំចេញដែលមានចំនួនខ្ពស់នៅឆ្នាំ2023ក្រៅពីនេះមានក្រប គொញជាតិម៉ាស៊ីននិងឧបករណ៍អគិសនីវត្ថុធ្វើអំពីស្បែកបរិខាធ្វើអំពីរោមសត្វស្បែកជើងកៅស៊ូនិងផលិតផលធ្វើពីកៅស៊ូសុតសឹងជាតំណែងដែលកម្ពុជានាំចេញមានចំនួនខ្ពស់ តកតងទៅនឹងទំហំពាណិជ្ជកម្មអន្តរជាតិកម្ពុជាឆ្នាំ2023នេះលោកបណ្ឌិតគីសេរីវឌ្ឍអ្នកជំនាញសេដ្ឋកិច្ចមួយរូបនៃរាជបណ្ឌិតសភាកម្ពុជាមើលឃើញថាការនាំចូលមានការថមថយ5%ក្នុងរយៈពេលខ្លីបញ្ជាក់ថាវិស័យលក់រាយនៅក្នុងស្រុកហាក់មានការជាប់គាំងដោយសារតែវិបត្តិអចលនទ្រព្យក្នុងប្រទេសកម្ពុជា ដោយឡែកការនាំចេញដែលមានកំណើន1.8%ជាសក្តានុពលបញ្ជាក់ថាសេដ្ឋកិច្ចកម្ពុជានៅតែមានសក្តានុពលជំរុញឲ្យមានការនាំចេញខណៈដែលឧស្សាហកម្មធំៗផលិតនាំចេញមានការកើនឡើងទីផ្សារដែលជំរុញឲ្យមានកំណើននាំចេញគឺទីផ្សារអាមេរិកនិងទីផ្សារនាំចេញទៅកាន់ប្រទេសសមាជិកអូសបក៏មានសន្ទុះឡើងវិញដែរខណៈទីផ្សារចិននិងសហភាពអឺរ៉ុបមានការថមថយបន្តិចនេះបតាមលោកបណ្ឌិតឃីសេរីវ៉ាន់